ជំរាបសួរឥឡូវហ្នឹងចេញពីបាត់ដំបងមកដល់កំពង់ធំហើយជ្រៀតមកមើលបងប្រុសបន្តិចកូនប្រកងដាក់ងាយមុនហ្នឹងអាកូនទូចទូចហ្នឹងហ្នឹង2ខែជាងហើយហ្នឹងអត់មានចំណៃផងកំធំដល់នេះសិតតែឈ្មោលតើនៅឈ្មោលអូឈ្មោលពេកដាមេពេកដាបងអីអីឆាក្តៅឆាក្តៅអើចៃមិនខ្ចីមិនខ្ចីមើលមើលនឹងម៉ែតាមិនឈ្មោលណាមើលតែម៉េចមកឈ្មោលហ៎ម៉ែសោះណាអូឈ្មោលតាឈ្មោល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 មិនខ្ចីមិនខ្ចីយ៉ាមិនខ្ចីត្រមត្រមសិនណាមិនខ្ចីមកទៅលើកមកកដប់តិចមកទៅលើកខ្នោះមកណងៃអាងៃមុនដែលយកមកដាក់ឲ្យគាត់ខ្ញុំមុន15,000ក្បាលខ្ញុំមុនហ្នឹងបាទគាត់ទៅរອບដងស្ទឹងអីគេដងស្ទឹងសែនដងស្ទឹងសែនខ្ញុំមុនហ្នឹងដងស្ទឹងសែនខេត្តកំពង់ធំយើងខេត្តកំពង់ធំហ្នឹងខ្ញុំមុននេះដាក់ទៅនេះកូនឡាយឡាយខ្ញុំមុននោះអត់តាន់បាន3ខែទៅបាន2ខែជាងហ្នឹង2ខែជាងបងណាបាទ2ខែជាង2ខែជាងអស់អស់ដលងគោច្រើនណាអស់ដលងគោណោះចាំតលឹកខ្នោះបងតាំងតលើកមើលខាងនោះនេះចូលមកលេងគាត់នេះគឺខ្ញុំលើករួចមើលដែរមិញលើកហើយសិតតែឃើញអស់ហើយលើកមិញតាតលើកអណោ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 ដាស់តណោអានេះនឹងលើកហើយវាអត់ទៅមានចំណៃយើងវាអត់ទៅមកបាទទៅដាក់ចំណៃ 2B នេះមកទៅមើលវាវងយ៉ាងណាយ៉ាងណីទៀតមួយខែនេះឲ្យអស់ចំណៃ 2B មកលោយមែនតាតអស់ 2B ហ្នឹងគឺនិយាយរួមចង់500គីឡូហ្នឹងហើយថ្ងៃមុនហ្នឹងយកកូនមកបន្លែងហ្នឹងហើយសុំបញ្ជាក់បងប្អូនណាដែលទិញប្រកងពីខ្ញុំណាត្រូវតរងចាំហ្នឹងអាស្រ័យទៅលើពួកគាត់ចឹងនេះគាត់អ្នកធ្វើខ្ញុំខាងអ្នកប្រើមិនខាងអ្នកធ្វើខាងអ្នកប្រើគាត់ធ្វើបែតរងចាំពេលវេលាអ្នកយល់ច្រើនច្រើននោះបើមានចំណៃវាមកអត់ចំណៃវាមកមកអូអានេះអត់មានចំណៃការយកមកការយកមកប៉ុណ្ណកូនកពឹសនឹងឯងឥឡូវ2ខែកពឹសនឹងបាទហ្នឹងហើយអ្នកណាអត់ដឹងថាដាក់ចំណៃម៉េចអីម៉េចមើលហើយទៅគាត់ចូលចិត្តសួរគាត់ថាបងណាប្រកងខ្ញុំពងពេមេពងឲ្យវាស៊ីអីបងប្អូនដឹងធម្មជាតិរបស់យើងស្វាយអំបិលម្ទេសឲ្យតែមេពងមេផើមែនទេឲ្យតែមេផើមស្វាយអំបិលម្ទេសគាត់បរហូតទឹកចេញកុំឲ្យប្រកងនេះចាត់មានប្រកងចូលមើលលើកមួយទៀតមកនេះបងប្អូនអាចធ្វើ spin ចឹងបានណានេះ spin អាកាសហ่ะ spin អាកាសរុស្សីមាន spin ប្រាក់បាទអស់ដល់អូនៅមានតែនឹងវ៉ានេះធំចាប់សុំចាប់មួយសុំចាប់មួយអូយធ្លាក់ទាំងខ្ញុំណា
ស់នេះឈ្មោលម៉ូលអូហូឃើញហើយនេះអ្នកណាមថាមស្អាតនេះអូយបងឲ្យកំតត់ចុចមកអីខំចុចបិទឯងស្អាតមែនទេអូយអើយតិចញើញត្រឹងញើញើចឹងមិនទេស្ពានធ្លាក់ទឹកឯងស្ពានធ្លាក់ទឹកត្រោយុមិនមកសិនបកងឈ្មោលអត់មានចៃទេគ្មានចៃមិនតិចក៏គ្មានដែរអូបងបកងត្រាំចណៃគ្នាបងតបងដាក់ច្រើនតិចមកមកមកស្ពាននេះបងដាក់ដេ2-3អាត្រង់នោះទៅព្រៃមកដាក់ប្រម៉ោយបងហើយជើងរឿងលឿងទៀតមូលហេតុមូលហេតុត្រាំចណៃគ្នាដោះកោហើយបាទវាចៀនអញ្ចឹងអញ្ចឹងអញ្ចឹងបាទទូចអត់ទូចណាស់បងស៊ីអត់តនេះបកង 10,000 ក្បាលឥឡូវបងគិតមើល 1,000 ក្បាលស៊ី2ខាំហ៎បងតែចុះ 10,000 ក្បាលអញ្ចឹងត្រូវប្រហែលណាចុះ10គីឡូហ្នឹងចុះ5គីឡូហ្នឹងអ្នកចូលមើល50អ្នក40អ្នកតោះតើមើលមុខមួយទៀតអានេះយើងអត់បានដាក់សាធារណៈអត់បានដាក់ចណៃទេគាត់ឲ្យយកចណៃមកយូរយារតែគ្មានសមត្ថភាពយកចណៃមកឲ្យថ្ងៃហ្នឹងទុំយកចណៃមកឲ្យតាំងពីកូនមកលែងកូនចៅដល់កូនតាំងពីបលែងកូនរហូតរហូតដល់2ខែបានយកចណៃមកឲ្យអ្នកណាខឹងក៏ខឹងផ្ដាំហ្នឹងខ្ញុំនេះរឿងប៉ិតវាមិនមែនឌីហ្សាយទេវាត្រង់តែមានពេលវិលជុំមកដល់នេះវិញណាមើលហើយនេះអូនេះច្រើនអូចុះអាឈ្មោលធំធំច្រើនចំមេក៏អេមហ្នឹងអូបងនេះឆ្លោះគ្នាច្រើនហើយមែនទេមើលវាអត់នេះអាមេក៏ដាច់ទៅគៀបដែរអីយ៉ាឈប់មើលនឹងវិធីដាក់អាសបយ៉ាគៀបគ្នាកងខ្ចីល្អដល់ធំលឿនចុះមកធំលឿនបាទធំលឿនមែនតើសុំចាប់មួយបងទៅចាប់បងចាប់ហ្នឹងខ្ញុំថាប្រហែលជាចាញ់ស្រះអានោះវិញអានោះធំជាងបងមែនទេស្រះនោះល្អជាងហើយធំជាងស្អាតមកជាងគេខ្ញុំដោតទឹកអូតាដោតទឹកញប់ប្រកងក៏ធំលឿនខ្លាំងហ្នឹងអាប៉ដយើងតែទឹកទៅអានោះវាល្អជាងដាច់មកអានោះល្អជាងដាច់បណ្ដោយអានោះល្អជាងដាច់